nung bò pi thòn mày cứ tha chê chả nhâm tìa nhưng mà là hay chọn nhầm con chọn nhầm mày chua lòng phai cồn thật nấu cái bọ sẵn cái bò mình mình đơn hai bò tao khi ngày ní cứ nhom review cho mình nồng khmer đòn vậy tao cứ theo họ đòn review cho mình nồng chân chân ấy cái ngày ní cứ nhom review cho mình nồng khmer là nhom ban tinh mau pi box từ vậy tao cứ mãi nhom lại tinh ao khi mình nhom lại tinh mỹ cứ phải chờ nọ khi anh là score đấy cứ cho mình nồng check cứ theo spy tầm đòn hết rồi chứ họ khi bị muốn nhom cho chất nhom năng nữa nghe mà thân này anh á chui check nấm sần đầy nông sản đạiนี่คือเกทัวรูปเรียงใบผลายเชอร์ปลายจังงั้นนะทัวมาหลังจูดมาหนักที่อยู่หนักที่ไงตีมันนี่เกคือแท้เจจ้ะเติบใส่จ้องเตี้ยมาตึงแต่นมสลายยังไงนี่คือลงมาเตะมาเตะนี่คือฮาเอาทอเลยคือปะไอหนักที่บ่ลูกนี่ไม่ลูกตียำตีหนักที่ให้นี่กับปอลหนักที่นี่ละห้องเหม็นมันแต่กรดมาครีมมันยังจมูกนั้นน้องปอปีคือมีจมูกนั้นใส่โด่งให้อย่างนี้สกอร์ให้จมูกนั้นจะบอกน้องปอปีเป็นนักสลายยังจะติ้งน้องปอปีนั่งลดน้ำหมกสลายยังมือแต่มาป้อนแฟรงนี่สกอร์หลังสัดโจ๊กนี้ให้ยังได้จมูกนั้นโด่งใส่โด่งยังจุดยำน้องปอปีได้เมียนใส่โด่งช้อนหนอให้ได้พิถียังค่อยเนี่ยลุดได้จมูกนั้นดอกโกแคบเยอะให้ได้จมูกนั้นละงูซอนี่หนุ่มนะnung bò pi thòn mày nung bò piนี่ทมสะหางหนอโดงผมทมแต่ต่อขึ้นเหรอหนอขึ้นยังปฏิชั่วโมงนั่นแทนนี่เก๋นี่ไม่ได้ให้ยังชอบแง่มคนชอบแง่มไหมมีอะไรให้ชอบแง่มมันเนี่ยมันได้ยังพอชั่วโมงยังแสบเสร็จมันคือกูก่อสนอขึ้นเนี่ยแต่ขึ้นยังสกอร์อะไรอย่างนี้คือโกนท่านาแค่ห้าโกนท่านาจ้ะมาปลุกมือcái bọ sẵn หนอขึ้นอย่างนี้ยังเตยยังโบได้เหม็นไม่เหมือนเดิมแฮมโบ เนี่ยลวกปรับมาkhi nó sẽ đôi chật lầu hay bàn tay mình lùi vĩnh hay sẹo tay không hơi đôi chật lầu cứ hay xác định chật lầu mà và xong cho nó hay chọn anh nhung đi dù nó khmer ấy cái tên nó khi chẳng comment nó kháng cáo á xong bài phải cái nó khi hay cho nhung ta đào rồi mình là review nó hơi nhung xong ta review skin care đâu cha đợi bài thể sao xong rồi ตาคอนเทนต์ไปថ្ងៃឬមកក៏ពេលយប់នឹងខ្ញុំត្រូវការជាងគេសម្រាប់ខ្ញុំមកនេះគឺខ្ញុំប្រើប្រាស់ពេលថ្ងៃចុះជាងដោយសារពេលថ្ងៃគឺខ្ញុំជួយចិត្តបិទនៅលើផ្ទៃមុខខ្ញុំមុននឹងធ្វើការ make up ដោយសារតែពេលថ្ងៃគឺយើងត្រូវចេញទៅហាត់ថ្ងៃក្តៅខ្លាំងមែនតើអញ្ចឹងហើយបិទជាមួយនឹង cotton pad audio គឺវាជួយផ្ដល់សំណើមនិងផ្ដល់ជាតិទឹកគឺខ្ញុំជួយចិត្តធូរមិញដើម្បីស្បែកមុខខ្ញុំមានសំណើមគ្រប់គ្រាន់ហ្មងអ្នកនរគ្នាគឺថាអត់ចេះនៅរបៀបថាស្បែកមុខលបហើយស្ងួតអីចឹងតែមើលតែស្បែកមុខខ្ញុំមុននឹងខ្ញុំស្គាល់ audio ទៅដឹងហើយចាស្បែកមុខក្រហមស្ងួតក្រើមហើយលបទៀតជាពិសេសឲ្យទៅថាធ្វើការចេញថ្ងៃអ្នកនរគ្នាគ្រាន់តែជូតមកគឺថាសំណើមនៅលើផ្ទៃមុខយើងឡើងឆ្វាយហ្មងចេញមកឡើង glow ដល់ skin ហ្មងអ្នកនរគ្នាហើយបន្តមកគឺយើងអាច make up អីបានហើយសម្រាប់ cotton pad ពេលយប់វិញអ្នកនរគ្នាគឺថាមានសងខាងមួយខាងក្រើមហើយមួយទៀតគឺខាងអលងអ្នកនរគ្នាក៏ប៉ុន្តែគឺខ្ញុំ recommend ឲ្យជូតខាងលលងអ្នកនរគ្នានៅពេលដែលយើងមានមុខ sensitive ស្ដើងគឺយើងជូតខាងអលងទៅគឺថាមានប្រសិទ្ធភាពល្អខ្លាំងមែនតើហើយសម្រាប់ស្លៃជូតមុខពេលយប់វិញគឺយើងប្រើប្រាស់នៅពេលដែលយើងលាងមុខជាមួយនឹង foam បានស្អាតហើយគឺយើងធ្វើការជូតជាមួយនឹងស្លៃជូតមុខ audio បន្តមកគឺយើងអាច lip skin care បានធ្វើឲ្យការ lip skin care របស់យើងគឺកាន់តែមានប្រសិទ្ធភាពលឿនជាងមុនទៀតហើយឆាប់ទទួលបានផលដល់អ្នកនរគ្នាក្នុងមួយកំប៉ុងគេគឺថាចំណេញណាស់គឺយើងទទួលបានជាមួយនឹង cotton pad ចំនួន70សន្លឹកយើងអាចប្រើប្រាស់បានចំនួន70ថ្ងៃហើយក្នុងមួយកំប៉ុងតម្លៃ$8ពីកំប៉ុង$15អ្នកនរគ្នាអ្នកនរគ្នាអាចឆាប់ទៅទិញតាម page audio brand ក៏បានឬមួយក៏ចង់ទិញតាមដំណើរចែកចាយរបស់ audio ក៏បានដែរងាយស្រួលមែនតើហ្មង